គំនិតគួរពិចារណាស្រឡាញ់ពេញប្រាស់ពាក្យខ្មែរមួយពោលថាស្រឡាញ់ពេញប្រាស់មានន័យថាទោះបីជាបុរសនារីពីរនាក់ស្រឡាញ់គ្នាខ្លាំងប៉ុណ្ណាក៏ដោយក៏គេគង់តែមានថ្ងៃព្រាត់គ្នាដែរតែនេះវាមកពីហេតុអ្វីសេចក្តីស្រឡាញ់តែមួយមុខមិនមែនជាមូលដ្ឋានគ្រឹះតែមួយគត់នៃអាពាហ៍ពិពាហ៍ទេគឺវានៅមានកត្តាសំខាន់ជាច្រើនដែលកំណត់នៅជោគជ័យនៃជីវិតអាពាហ៍ពិពាហ៍ដូចជាអាជីពសមត្ថភាពចំណេះវិជ្ជាភាពស្មោះត្រង់ជាដើមស្វាមីភរិយាស្រឡាញ់គ្នាចាក់ទឹកមិនលិចតែហេតុអ្វីបានជាគេនៅតែមិនលែងលះគ្នាកត្តាវិជ្ជមានកត្តាអវិជ្ជមានជាច្រើនដូចជាភាពល្ងង់ខ្លៅភាពក្រីក្រជំងឺគ្រោះថ្នាក់ភាពគ្មានកូនភាពរញ៉ាំរញ៉ៅរបស់ភរិយាភាពសាហាវខូចខើរបស់ស្វាមីភរិយាត្រូវប្រកាន់នូវគតិបណ្ឌិតចំនួន3គឺ1ស្គាល់ចិត្តគ្នា2យល់ចិត្តគ្នានិងយកចិត្តគ្នា3ការប្រាជ្ញាចិត្តមិនបោះបង់គ្នាការកសាងគ្រួសារមួយត្រូវផ្អែកទៅលើចំណុចទាំង3គឺមិនមែនធ្វើឡើងដោយសេចក្តីស្រឡាញ់និងអារម្មណ៍នោះទេព្រោះស្នេហាអាចស្លាប់បានទៅតាមពេលវេលាដែលកន្លងទៅប្រសិនបើអ្នកចាប់ផ្ដើមដោយស្នេហាមួយមុខគត់នោះអ្នកប្រកាសជាឈ្មោះទៅរកមហន្តរាយហើយព្រោះស្នេហាធ្វើឲ្យអ្នកងងឹតភ្នែកមើលមិនឃើញគុណវិបត្តិមនុស្សម្នាក់ឡើយអ្នករៀបការជាមួយបុរសដែលនិយមអំពើអបាយមុខតើអ្នកសង្ឃឹមថាគេនឹងបោះបង់វាចោលដែរឬទេអ្នកស្រឡាញ់នារីដ៏ខ្ជិលច្អូសម្នាក់តើអ្នកសង្ឃឹមថាសេចក្តីស្រឡាញ់របស់អ្នកអាចកែប្រែនាងឲ្យឧស្សាហ៍មិនបានទេសូមមេត្តាពិចារណាថាស្នេហាមិនអាចប្រែពណ៌ទៅតាមពេលវេលាដែលកន្លងទៅហើយតើអ្វីដែលនឹងរត់មករកអ្នកនៅពេលដែលស្នេហាត្រូវបានបាត់បង់នោះ